OK អញ្ចឹងនៅពេលនេះគឺយើងបានយកមួករបស់យើងមកដល់ហើយអានេះគឺជាមួកក្លុបដែលមានចកាអញ្ចឹងរបៀបដែលចាប់ដាក់មួកក្លុបនេះគឺទីមួយគឺយើងត្រូវមើលតាមប្រភេទមួកអញ្ចឹងបើសិនជាប្រភេទមួកក្លុបខ្ញុំ recommend ឲ្យប្រើអា microphone នេះខ្ញុំបាន show up អញ្ចឹង microphone នៅក្នុងប្រអប់មួយគឺមាន2អញ្ចឹងដោយសារយើងប្រើមួយចកាយើងប្រើ mic នេះសម្រាប់មួកបើកចង្ការឬក៏មួកដែលអត់មានចង្ការគឺយើងមាន microphone បែបនេះណាដែលអានេះយើងអាចជ្រេវាដាក់នៅក្នុងមាត់ដើម្បីចាប់សំឡេងបានល្អអញ្ចឹងខ្ញុំសូមដកអានេះចេញមួករបស់យើងគឺយើងប្រើនេះយើងទុកវាមកកន្លែងបន្តមកទៀតគឺយើងត្រូវដឹងថាប្រភេទមួកយើងស៊ីជាមួយនឹងជើងចាប់មួយណា OK អញ្ចឹងជើងចាប់គឺយើងមានពីរមានមួយគឺបិទ sticker មួយគឺគៀបជាប់នឹងគែមមួកអញ្ចឹងយើងត្រឡប់មកមើលមួករបស់យើងវិញភាសាមួកអរ៉ៃនេះគឺវាមានលក្ខណៈចូលអញ្ចឹង design របស់វាអញ្ចឹងអា sticker គឺប្រហែលជាមិនសូវសមប្រហែលទេអញ្ចឹងបើសិនបិទទៅវាអាចកាល OK អញ្ចឹងសម្រាប់មួកម៉ាកប្រភេទនេះគឺយើងត្រូវប្រើ clip មួយនេះអញ្ចឹងតែបើសិនជាមួកបងប្អូនវិញគឺមួកលាតមូលមួកកាហ្វេមួកអីគឺយើងប្រើ sticker នេះបានល្អអញ្ចឹងខ្ញុំសូមដកឲ្យអត់ប្រើចេញអញ្ចឹងសម្រាប់ជាមួយនឹង sticker នោះមួកហើយនឹងគៀបនេះគឺវាដូចតែគ្នាទេអញ្ចឹងមុនដំបូងយើងរើសអា mount របស់យើងណាដែលយើងត្រូវប្រើហើយយើងយកមកជាប់ជាមួយនឹងជើងរបស់វាហើយជើងនេះយើងនឹងប្រើសម្រាប់ connect device របស់យើង microphone ហើយនឹង speaker របស់យើងចឹងបន្ទាប់ពីយើងដាក់មកនេះហើយយើងទុកវាទៅមកកន្លែងសិនយើងស្រាយខ្សែវាទុកមកដើម្បីយើងស្រួលរៀបចំចូលក្នុង device អញ្ចឹងមួកអរ៉ៃគឺយើងទីមួយគឺយើងត្រូវដកប៉ុងនេះចេញមកដើម្បីយើងដាក់ speaker របស់យើងនឹងគេយើងមានប៉ុងឆ្វេងហើយប៉ុងស្ដាំអញ្ចឹងជាទូទៅគឺអញ្ជើញមកនេះគឺយើងនៅខាងឆ្វេងរបស់យើងគឺស្អាតយើងជិះម៉ូតូយើងប្រើដៃស្ដាំសម្រាប់ control ម៉ូតូអញ្ចឹងគេ design មកគឺអានេះគឺនៅខាងឆ្វេងណា OK តមកទៀតគឺ speaker របស់យើង speaker របស់យើងក៏មានឆ្វេងមានស្ដាំដែរដែលឆ្វេងគឺខ្សែរបស់វាខ្លីជាងខាងស្ដាំបន្តិចនេះនៅកន្លែងនេះនេះខ្សែជាទូទៅមួកដែលគេ design មកសម្រាប់ចាប់ពួក speaker នេះបានគឺវាមានក្លុករបស់វាមួយខ្ញុំសូមបង្ហាញអញ្ចឹងក្លុកនេះនៅពេលដែលយើងបើកមកវាអត់មានអីសម្រាប់បិទទេអញ្ចឹង Kato ក៏បាន provide នេះបានឲ្យជាមួយនឹងស្កុតនេះសម្រាប់បិទជាប់ណាដើម្បីឲ្យ speaker របស់យើងមានអាគ្រឿងនេះដាក់ទៅវាស្អាតជាប់ជាមួយនឹងអញ្ចឹងដោយសារមួកនេះធ្លាប់បានប្រើរបៀប speaker អញ្ចេះពីមុនមកគាត់បានបិទស្រាប់អញ្ចឹងយើងមិនចាំបាច់ប្រើទេយើងអាចទីជួយវាបាន OK យើងដាក់មកហើយយើងរៀបចំមកវិញហើយអញ្ចឹងឥឡូវនេះ speaker របស់យើងគឺបានភ្ជាប់ជាមួយនឹងអឺបងរបស់មួកហើយអញ្ចឹងគឺយើងនឹងមានកន្ទុយ sticker នេះគឺកន្ទុយ microphone របស់យើងធម្មតាដល់មកគឺយើងអាចដោតវាចូលជាមួយនឹង system របស់យើងហើយ microphone ក៏ដូចគ្នា microphone របស់យើងយើងប្រើសម្រាប់មកនេះគឺខ្សែខ្លីនេះអញ្ចឹងពីនៅក្នុងដុំរបស់យើងនេះគឺយើងអាចដោតវាចូលមួយនឹងបានដែរអញ្ចឹងនៅពេលដែលយើងដឹងរុនវាត្រូវដោតមួយណាហើយពេលដែលយើងរៀបអីវ៉ាន់ទាំងអស់នេះបែកចូលទៅក្នុងមួករបស់យើងវិញគឺយើងគ្រាន់តែដោតទៅហើយបើក device របស់យើងគឺវាដើរមករបៀបដែលយើងត្រូវដាក់ចូលគឺវាតាមមួកដូចខ្ញុំបានប្រាប់អញ្ចឹងយើងអាចបិទ sticker របស់យើងជាប់មួកក៏បានឬក៏យើងប្រើម៉ោនេះអញ្ចឹងមួកនេះគឺវាប្រើម៉ោអញ្ចឹងយើងគ្រាន់តែម៉ោទៅមួកនេះគឺវាមានប្រឡោះដែលអាចជាប៉ុណ្ណឹងបានម៉ោរបស់យើងបានជាប់នៅលើមួកហើយគឺវាហឹបស្អាតមែនតើជាប់ហើយអត់ទៅណាទេនេះជីលបឿនប៉ុន្មានក៏វានៅជាប់មួកយ៉ាងដែរតមកទៀតគឺយើងត្រូវរៀបចំប៉ុងនេះរបស់យើងវិញអញ្ចឹង។ ដោយមួយនេះគឺវាត្រូវជាប់ជាមួយនឹង sticker របស់យើងដោយសារមុខនេះគឺគាត់ធ្លាប់បានប្រើប្រាស់មុនអញ្ចឹងគាត់មានក្រើមក្រើមនេះនៅជាប់ហ្នឹងអញ្ចឹងយើងគាត់ទៅដាក់វានៅជាប់កន្លែងហ្នឹងឡើងវិញមកដាក់ណាដែលវាចំមាត់របស់យើងដែលយើងនិយាយទៅចាប់អាចចាប់សំឡេងច្បាស់តមកទៀតគឺយើងត្រូវអាចដោតវាបែបនេះបានគេដែលវាមានរាង4ជ្រុងចេះហើយបន្ទាប់ពីហ្នឹងហើយត្រូវរៀបចំវាដាក់ចូលវិញណាមួករបស់យើងញ័រវាចូលវិញអញ្ចឹង Hado 8នេះមួយរបៀបដាក់ unit ជាប់នេះគឺវាស្រួលមែនតើដោយសារវាមានជាដែកឆក់នៃដែកហ្នឹងគឺយើងគ្រាន់តែតម្លាក់ទៅណាជាប់មកជាប់បាត់អត់ទៅណាទេអញ្ចឹងរបៀបដោះរបស់វាវិញគឺដូចគ្នាអញ្ចឹងគឺស្រួលមែនតើគឺកន្លែងនេះមានចូលមកវាមួយនេះចូលកន្លែងនេះយើងសកាត់អាហ្នឹងមកហើយគេដោះវាបានកាត់វាឲ្យរុញវាមកមុខអំពេលដែលដាក់វិញស្រួលមែនតើជាប់ auto OK អញ្ចឹងអានេះគឺបានយើងបានរៀបវាចូលជាមួយនឹងមួកហើយដូចអញ្ចឹងយើងនៅសល់អានេះនៅពេលដែលយើងដូរមួកទៅមួក style ផ្សេងនេះយើងអាចប្រើអានេះបានទៅតាមប្រភេទមួករបស់យើង OK អញ្ចឹងរ៉ែងនេះគឺរួចរាល់ហើយសម្រាប់ភ្ញៀវគឺអាចចាប់ផ្ដើមបើកដំណើរការបាទអញ្ចឹងរបៀបបើករបៀបបិទហើយរបៀបប្រើ application ជាប់របស់វានេះគឺខ្ញុំសូមទៅវីដេអូបន្តទៀត។